ดอสรบกำนาเพลียมจูบจุมผักสีแพลนแปดกอหมอกดักดอบเตียเพลียมแดงปลูแต่บรอนูกาดโควิดหนึ่งแป้ปอนจมวยหนึ่งกาผักสีจำนวนมนุษย์จราเนี่ยบองปอนจิตีกรบรอบแอนนี่คือจีการในมวยได้การเมียนแรงทั่วเมียนกาปลุยบารอมนาจีปิเซบองปอนบาแต่แต่จมเรียบจีเรื่อยเรื่อยถ้ากลมจูบจุมผักสีได้บองการอเมียนฮันอีเพย์หน้าไอ้เลยนี่ยื่นเหมือนดังแถโควิดนั่งกบงแต่ตุ้มนาเลือคลุ้นนานาคลาหนุเตฮาก็กบงแต่สองง่อมซีซูดนานาคลาได้ปีพรุ่งท้ายนาเป้ป้าจอมบอลเวียนเนอร์เปียปิ้งกรุ๊ปตีกันแรงกู้เตอร์แต้มมนุให้การันในนี้พ้องในมนุนี่ฮะคือเจียประพบในการันในจำลองจุ่มเงินโควิดได้มุ้ยในแย่จ้องกลายนี่ยังเงียบบ่เมื่อบ่รำมันแน่ได้บอกดาวสก๊อตกำนัดเหมือนตอนเตะน้อมขณีจูบจมพักซีพักซีจอลางจอลางครูเป็ดมาดอดแตกแหลกจับโยกตะดะลานเพลียมโดยซาเอาไว้โดยซาแต่บ่รอดได้น้อมเกพักนู่กอดการจุ่มเงินโควิดเนเป้ได้การโควิดเด้នៅពេលដែលប៉ែតដឹកដបផ្ទះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយធ្វើឲ្យអ្នកភូមិម្នាក់ៗមានការជួយយោបល់ភ័យខ្លាចដោយសារតែកើតកូវីដមកចម្លងក៏ដូចជាកើតកូវីដហើយបែរជាបើបង្កើតឲ្យមានហានិភ័យដល់អ្នកដទៃក្រុមគ្រួសារនិងបង្កឲ្យមានការលំបាកដល់ភូមិឃុំរបស់ខ្លួនបើយោងទៅតាមប្រភពព័ត៌មានដែលទទួលបានពីគណនី Facebook មួយដែលមានឈ្មោះថាគុងសុភិននៅក្នុងថ្ងៃទី11ខែមិថុនាឆ្នាំ2021មានករណីបរិមនៈវិជ្ជមានកូវីដដែលស្នាក់នៅបាខានពោសានជ័យរាជធានីភ្នំពេញបានធ្វើដំណើរទៅកាន់ស្រុកកំណើតនៅខេត្តព្រះវិហារហើយគ្រាន់តែមកដល់ផ្ទះភ្លាមក៏ចាប់ផ្ដើមបបួលគ្នាគ្នាជួបជុំផឹកស៊ីសំបាយហឺហាជាមួយនឹងមិត្តភ័ក្តិមិនទាន់នឹងបានប៉ុន្មានផងក៏ស្រាប់តែឃើញឡានសរ៉ែនមកវីវវីវអ្នកផឹកស៊ីនាំគ្នាឆ្ងល់អីយ៉ាឡានសរ៉ែនទៅយកអ្នកណាស្រាប់តែមកដល់មុខផ្ទះឈប់ងក់នាំគ្នាភ្ញាក់ផ្អើលព្រៀតហើយប៉ែតចុះទៅប្រុយប្រុយទៅយកវត្ថុសំណាក់ដល់ផ្ទះនិងចាប់ដឹកដាក់ឡានទាំងអស់បើយោងទៅតាមប្រភពដដែលបានឲ្យដឹងថាបរិវិជ្ជមានកូវីដខាងលើបានទៅជួបជុំផឹកស៊ីជាមួយនឹងមិត្តភ័ក្តិ9នាក់គ្រាន់តែមកដល់ផ្ទះភ្លាមអង្គុយមិនទាន់ក្តៅគូតផងនាំគ្នាផឹកស៊ីបាត់ទៅហើយក្រោយការទទួលបានព័ត៌មានពីបរិសុទ្ធនោះបាទក្រុមគ្រូពេទ្យក៏ដូចជាអាជ្ញាធរបានចុះទៅដល់ទីតាំងផ្ទះរបស់បរិសុទ្ធនោះហើយក៏បានបញ្ជូនបាទគាត់ទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលរីឯមិត្តភ័ក្តិដែលផឹកស៊ីជាមួយនឹងគាត់ទាំង9នាក់គឺត្រូវបានតាក់ទងនឹងយកវត្ថុសំណាកជាបន្ទាន់ដើម្បីទប់ស្កាត់ករណីឆ្លងរីករាលដាលនឹងគួរឲ្យដឹងផងដែរថាបរិវត្តដែលវិជ្ជមានកូវីដ19ខាងលើរស់នៅក្នុងភូមិអភិវឌ្ឍសង្កាត់ប៉ៃហាលបាទក្រុងព្រះវិហារនៃខេត្តព្រះវិហារបច្ចុប្បន្នក្រុមគ្រូពេទ្យក៏ដូចជាអាជ្ញាធរបានកំពុងតែស្វាស្វែងរោគអ្នកជាប់ពាក់ព័ន្ធបន្ថែមនឹងផ្ទាល់និងប្រយោលជាមួយនឹងបុគ្គលខាងលើផងដែរនេះគឺជាករណីបងប្អូនបាទមួយចំនួននឹងអត់បានផឹកគឺនៅអត់សុខទេនៅពេលដែលទៅដល់ផ្ទះបាទបានផឹកភ្លាមដល់តែពេទ្យទៅយកអញ្ចឹងបានមានអារម្មណ៍ថាម៉េចបានថាមានអារម្មណ៍ថាពិតជាឈឺចាប់មែនតើបាទផឹកមិនទាន់នឹងបានបាទស្រួលខ្លួនផងបាទពេទ្យទៅយកទៅហើយជារឿងមួយធ្វើឲ្យមានការភ្ញាក់ផ្អើលហើយមិនត្រឹមតែភ្ញាក់ផ្អើលសម្រាប់ខ្លួនឯងទេភ្ញាក់ផ្អើលដល់អ្នកភូមិអ្នកភូមិនឹងគាត់ព្រួយបារម្ភខ្លាំងខ្លាចឆ្លងដល់កូនចៅគាត់ខ្លាចឆ្លងដល់អ្នកផ្សេងផ្សេងទៀតពីព្រោះថាករណីកូវីដនេះมันបានទេដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like